បាទបន្តទៅនេះយើងទៅកាន់ខេត្តបាត់ដំបងវិញថាតើមានរឿងអ្វីរាយការណ៍ពីនោះមកបាទ បាទជំរាបសួរលោកកាំងរីបាទ បាទជំរាបសួរលោកសម្បូរនិងលោកសុខៈបាទ បាទ បាទលោកកាំងរីពីខេត្តបាត់ដំបងមានព័ត៌មានអ្វីព្រឹកនេះបាទ បាទដល់ព្រឹកនេះខ្ញុំមានសេចក្តីរាយការណ៍មួយបរិសម្នាក់ហ្នឹងត្រូវបាននគរបាលស្រុករតនមណ្ឌលហ្នឹងចាប់ខ្លួនពីបទឆបោកបាទ បាទ បាទជនសង្ស័យឈ្មោះសៅសុភ័ក្រអាយុ22ឆ្នាំបាទមានទីលំនៅភូមិបាដាឃុំរស្មីសង្ហាស្រុករតនមណ្ឌលត្រូវបាននគរបាលស្រុករតនមណ្ឌលហ្នឹងចាប់បញ្ជូនខ្លួនមកស្នងការខេត្តបាត់ដំបងកាលពីម្សិលមិញនេះបាទពីបទឆបោកយកម៉ូតូជនរងគ្រោះកាលពីថ្ងៃទី16មិថុនាឆ្នាំ2013នៅក្នុងឃុំជាមួយរបស់ជនសង្ស័យរស់នៅជាមួយគ្នានៅបាទ បាទ ហើយមន្ត្រីនគរបាលបានឲ្យដឹងថាក្រោយពីទទួលពាក្យបណ្ដឹងជនរងគ្រោះកម្លាំងបានតាមប្រមាញចាប់ជនសង្ស័យជាប់ជានិច្ចបាទទៅដល់ថ្ងៃទី23មិថុនាឆ្នាំ2013នេះចាប់ខ្លួនជនសង្ស័យបានខណៈគេលក់ម៉ូតូជនរងគ្រោះបានប្រាក់រួចត្រឡប់ចូលផ្ទះវិញដោយធ្វើរពាថាខ្លួនមិនដឹងអ្វីសោះបាទហើយមន្ត្រីនគរបាលបន្តថាយោងតាមពាក្យបណ្ដឹងពីម្ចាស់ម៉ូតូឈ្មោះថែមថែមហាតភេទប្រុសអាយុ43ឆ្នាំរស់នៅភូមិអូឃុំឃុំរស្មីសង្ហាស្រុករតនមណ្ឌលខេត្តបាត់ដំបងបានឲ្យដឹងថានៅថ្ងៃទី16មិថុនាហ្នឹងឆ្នាំ2013វេលាម៉ោង8:30នាទីព្រឹកហ្នឹងនៅផ្សារបាដាជនសង្ស័យហ្នឹងបានទូរស័ព្ទប្រាប់ម៉ូតូថាមានគេរកទិញម៉ូតូម្ចាស់ក៏យកម៉ូតូម៉ាកធុនសេ100កូរ៉េពណ៌ក្រហមគ្មានស្លាកលេខទៅលក់ឲ្យបាទពេលទៅដល់ហ្នឹងពេលទៅដល់ហ្នឹងម្ចាស់ម៉ូតូហ្នឹងបានដាក់តម្លៃលក់55ម៉ឺនរៀលហើយជនសង្ស័យបានតថ្លៃឲ្យ52ម៉ឺនរៀលហើយម្ចាស់ក៏ព្រមលក់ជនសង្ស័យក៏បានសុំម៉ូតូហ្នឹងជិះសាកលមើលហើយក៏យកម៉ូតូទៅបាត់ឈឹងតែម្ដងបាទទៅរហូតដល់ម៉ោង3ថ្ងៃដដែលហ្នឹងម្ចាស់ម៉ូតូបានដាក់ពាក្យបណ្ដឹងទៅប៉ុស្តិ៍នគរបាលឲ្យជួយតាមចាប់បានហើយនៅចំពោះមុខសមត្ថកិច្ចហ្នឹងជនសង្ស័យបានសារភាពថាខ្លួនពិតជាបានយកម៉ូតូជនរងគ្រោះប្រកាសមែនដោយបានប្រគល់ម៉ូតូនោះទៅឲ្យបពពួករបស់ខ្លួនហ្នឹងឈ្មោះវីនឿនភេទប្រុសអាយុ22ឆ្នាំហ្នឹងស្គាល់គ្នានៅកន្លែងផឹកស៊ីទេបាទយកទៅលក់បានប្រាក់100ដុល្លារហើយឈ្មោះនឿនហ្នឹងក៏បានយកលុយមកឲ្យខ្លួនបានតែ20ម៉ឺនរៀលប៉ុណ្ណោះបាទ លោកកាំងរីតកតងនឹងយើងចាប់ជនសង្ស័យប៉ុន្តែម៉ូតូហ្នឹងមានបានយកមកវិញដែរទេបាទ អត់បានទេបាទលោកសម្បូរបាទដោយសារជនសង្ស័យនេះបានឲ្យបាក់ពួករបស់ខ្លួនហ្នឹងយកទៅលក់បាត់បាទហើយបាន ប៉ុន្តែឥឡូវនេះសមត្ថកិច្ចបានកសាងសំណុំរឿងដើម្បីបញ្ជូនជនសង្ស័យទៅណាទៀតបាទ បាទជាការពិតណាស់លោកសម្បូរបាទជនសង្ស័យត្រូវប្រឈមពីបទឆបោកបាទសមត្ថកិច្ចហ្នឹងបានកសាងសំណុំរឿងបញ្ជូនទៅតុលាការនៅព្រឹកនេះហើយបាទដើម្បីចាត់ការតាមនីតិវិធីបាទ បាទអរគុណលោកកាំងរីបានធ្វើសេចក្តីរាយការណ៍ជម្រាបលាបាទ អរគុណលោកសម្បូរបាទសេចក្តីរាយការណ៍របស់ខ្ញុំមានប៉ុណ្ណេះបាទពីខេត្តបាត់ដំបង បាទឥឡូវនេះសូមអនុញ្ញាតជួបជាមួយភ្នាក់ងាររាយការណ៍ព័ត៌មានជាបន្តទៀតសិនដោយសារតែពេលវេលាខ្លីខ្ញុំមិនអាចជម្រាបអំពីផ្លូវច្បាប់បានទេសូមជួបលោកពិរុនវិញម្ដងនៅពោធិ៍សាត់ជំរាបសួរលោកពិរុន បាទជំរាបសួរលោកសុខៈនិងលោកសម្បូរបាទ បាទ បាទលោកពិរុនមានព័ត៌មានអ្វីរាយការណ៍ បាទនេះខ្ញុំបាទមានព័ត៌មានរាយការណ៍មួយទាក់ទងនឹងសកម្មភាពថ្ងៃទី1នៃដំណើរការយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណបក្សនីមួយៗបាទ បាទមានគណបក្សប្រមាណដែលបើកយុទ្ធនាការថ្ងៃដំបូងលោកវិរុន បាទការពិតណាស់ការពីម្សិលមិញនេះគឺជាថ្ងៃដំបូងដែលគណបក្សនយោបាយធ្វើយុទ្ធនាការដើម្បីស្វែងរកសម្លេងឆ្នោតហ្នឹងយើងឃើញសង្កេតឃើញថាក្នុងចំណោមគណបក្សផ្សេងៗដែលមានឈ្មោះក្នុងបញ្ជីដើម្បីប្រកួតប្រជែងហ្នឹងគឺយើងឃើញមាន3ដែលធ្វើសកម្មភាពបាទក្នុងចំណោមគណបក្សទាំង3នោះគឺមានគណបក្សប្រជាជនកម្ពុជាគណបក្សសង្គ្រោះជាតិនិងគណបក្សហ៊ុនស៊ិនប៉ិចបាទហើយហើយយើងសង្កេតឃើញថាការយុទ្ធនាការនៃការរកសម្លេងឆ្នោតកាលពីម្សិលមិញយើងឃើញក្នុងព្រៃធំនោះគឺគណបក្សប្រជាជនដែលមានភាពប្រកួតប្រជែងក្នុងចំណោម6ស្រុកនិងក្រុងកាលពីម្សិលមិញនោះគឺមានការបង្ហែកទៅក្បួនរថយន្តចំនួនរហូតដល់រថយន្តធំចំនួន50គ្រឿងបាទហើយនឹងរថយន្តតូចរាប់រយគ្រឿងថែមទៀតហើយនឹងម៉ូតូជាង200គ្រឿងផងដែរបាទហើយជាមួយនឹងសមាជិកបក្សរបស់ប្រជាជនកម្ពុជានឹងមានរហូតដល់ជិត10000នាក់បាទក្នុង6ស្រុកក្នុងក្រុងក្នុងនោះបើឡែកបាទបើឡែកនៅខាងស្រុកវែលវែលនៅវិញគឺដោយសារតែមានឆ្ងាយមានមានភាពឆ្ងាយជាងស្រុកក្នុងត្រង់ដល់ទាំង5នោះផ្សេងទៀតនោះគឺឯកឧត្តមនៃអង្គការពិភពលោកបានធ្វើតែឡែកបាទហើយមានការបង្ហែកទៅក្បួនរថយន្តចំនួនរហូតដល់496គ្រឿងនោះបាទនៅមុខ400 50គ្រឿងបាទ បាទអរគុណ ខែទី4ដល់ខ្ញុំហ្នឹងគឺសមាជិកបក្សហ្នឹងមក500នាក់ផងដែរបាទ បាទ ហើយហើយការដង្ហែនេះគឺក្នុងការជួបជុំគ្នានៅមន្ទីរស្រុកទៅដែរបាទ បាទ ក្នុងនោះដែរគឺឯកឧត្តមអង្គការទីទៅបានមិនបានបានយល់ពីគោលនយោបាយរបស់បក្សប្រជាជនហ្នឹងផងដែរហើយហើយក្រោយមកទៀតគឺបន្ទាប់ពីជួបជុំគ្នាហើយហ្នឹងគឺមានការដង្ហែជាក្បួនរថយន្តបន្តទៀតបាទនៅក្នុងស្រុកផ្សេងបាទដូចក្នុងរូបភាពខាងដើមនេះគឺរូបភាពនៅខាងស្រុកយល់វិញបាទ អរគុណ បាទ ហើយលោក បាទ ភិរុន បាទ ដែលបានធ្វើសេចក្តីរាយការណ៍អំពីការបើកយុទ្ធនាការនៅថ្ងៃដំបូងមានគណៈបកប្រជាជនកម្ពុជាយើងឃើញរូបភាពគេហៅថាមនុស្សម្នាច្រើន បាទ មានន័យថាខ្នាតធំជាងគេហើយមានគណៈបកសង្គ្រោះជាតិហើយបើតាមសេចក្តីរាយការណ៍លោកភិរុនគឺមានគណៈបកហ្វុនស៊ិនប៉ិចដែរអញ្ចឹងគណៈបកដទៃទៀតគឺថាលោកមិនទាន់ចាប់ផ្ដើមយុទ្ធនាការនៅឡើយទេនៅពេលក្រោយគឺយើងនឹងផ្ដល់ជូននូវព័ត៌មាននេះជាបន្តទៀតអរគុណជម្រាបលាលោកភិរុនបាទ បាទឥឡូវយើងទៅ បាទបាទ ខេត្តព្រះសីហនុដែលលោកកំហៃនៅទីនោះជំរាបសួរលោកកំហៃបាទលោកកំហៃជំរាបសួរ បាទជំរាបសួរលោកវិញសួរបាទជំរាបសួរครับ បាទលោកកំហៃពីខេត្តព្រះសីហនុតើមានព័ត៌មានអ្វីបាទ ពីខេត្តព្រះសីហនុនេះព្រឹកនេះគឺមានព័ត៌មានមួយព័ន្ធនឹងបរិសម្នាក់ដែលសង្ស័យថាជាអ្នកសំទៀនគម្រាមស្ត្រីវ័យក្មេងត្រូវចាប់ខ្លួនបាទ បាទសូមលំអិតដោយខ្លីបាទ បរិសម្នាក់ដែលបានធ្វើសកម្មភាពគម្រាមយកទ្រព្យសម្បត្តិទៅលើស្ត្រីវ័យក្មេងកាលពីព្រលប់ថ្ងៃទី26មិថុនាឆ្នាំ2013នៅចំណុចក្រុម4ភូមិ2សង្កាត់2ក្រុងព្រះសីហនុត្រូវបានក្រុមសន្តិសុខនិងទីតាមភាសាលើក្រុងព្រះសីហនុខាត់ខ្លួននៅថ្ងៃទី27មិថុនាឆ្នាំ2013នៅក្នុងផ្សារលើក្រុងព្រះសីហនុបាទ បាទ បាទតាមការឲ្យដឹងពីលោកគីប្រធានគ្រប់គ្រងសារលើក្រុងប្រទេសក្រុងប្រទេសនោះបានឲ្យដឹងថាបរិសុទ្ធជាជនសង្ស័យមានឈ្មោះនួនប្រុសអាយុ25ឆ្នាំមានទីលំនៅមិនពិតប្រាកដមុខរបរមិនពិតប្រាកដបាទបានធ្វើសកម្មភាពគម្រាមយកសម្បត្តិពីស្ត្រីវ័យក្មេងម្នាក់ឈ្មោះសៀងបូបូពេលស្រីអាយុ20ឆ្នាំមានទីលំនៅភូមិ1សង្កាត់4ក្រុងប្រទេសនោះដែលជាអាជីវករសារលើគណៈពេលរូបនាងដែលហាត់ប្រាណនៅម្ដុំអតីតមត្រកចាំសង្កាត់4ភូមិ2សង្កាត់2ក្រុងប្រទេសនោះកាលពីយប់ថ្ងៃទី26មិថុនាឆ្នាំ2003វេលាម៉ោង19:00នាទីដោយបានយកទូរស័ព្ទដៃមកនោះគៀបកកាយជុំមួយគ្រឿងបាទ បាទ បាទលោកសំផស្សបានឲ្យដឹងពីកញ្ញាជាបបោដែលជានារីក្នុងខ្លួននិយាយតាមអសរថានៅយប់ថ្ងៃបណ្ដាពេលដែលហាត់ប្រាណហើយនឹងត្រឡប់មកផ្ទះវិញក៏មានបរិសុទ្ធម្នាក់មិនស្គាល់អត្តសញ្ញាណទូមកចាប់នាងដោយបានយកកំបិតចិត្តបន្លាចជុំកនាងព្រមទាំងទាយកលុយនិងទូរស័ព្ទដែលមានក្នុងខ្លួននៅពេលនោះរូបនាងមានការភ័យយ៉ាងខ្លាំងបាទហើយក៏បានទាញយកទូរស័ព្ទដៃប្រគល់ឲ្យជនសង្ស័យនិងបានដកលុយក្នុងកប៉ាល់ឲ្យបន្ថែមទៀតតែត្រូវជនសង្ស័យតែនាងរួចរត់ពីខ្លួនព្រោះមានមនុស្សតាមជាបាទនៅប្រទេសថ្ងៃបន្តដោយតាមផ្នែកលេខទូរស័ព្ទនេះក៏បានសាកល្បងទូរស័ព្ទទៅហើយក៏បាននិយាយជាមួយជនសង្ស័យនិងបានព្រមព្រៀងគ្នាប្រគល់ទូរស័ព្ទមកឲ្យនាងវិញជាត្រូវនឹងលុយ5ដុល្លារប៉ុន្តែនៅពេលនាងប្រគល់ឲ្យ លោកកំហៃឥឡូវនឹងជនសង្ស័យនេះតើទៅសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅណាបាទ បាទបច្ចុប្បន្ននេះជនសង្ស័យក៏បានបញ្ជូនខ្លួនទៅកាន់អធិការដ្ឋាននគរបាលក្រុងហើយដើម្បីចាត់ការតាមនីតិវិធីបាទ បាទអរគុណច្រើនលោកកំហៃជម្រាបលាបាទ បាទអរគុណជម្រាបលាបាទ បាទ បាទឥឡូវយើងនៅព័ត៌មានមួយដែលលោកសុខៈដោយសារតែចុងម៉ោងហើយនេះយើងនិយាយតាក់ទងទៅនឹងវិស័យកសិកម្មហើយយើងឃើញថានៅកម្ពុជាបច្ចុប្បន្នហើយរដូវនេះគឺជារដូវផ្លែឈើច្រើនដោយឡែកនៅផ្លែទុរេនគឺជាផ្លែឈើមួយដែលប្រជាពលរដ្ឋកម្ពុជាពេញនិយមក្នុងការទទួលទានហើយបើតាមបងស្រីមុំដែលជាម្ចាស់ហាងលក់ផ្លែឈើខ្មែរនៅក្នុងប្រទេសកម្ពុជាដែលមានទីតាំងនៅខាងលិចអាងទឹកស្តាតអូឡ িম্প ិកហ្នឹងបងស្រីបានបញ្ជាក់ថាឥឡូវហ្នឹងគឺទុរេនខ្មែរហ្នឹងគឺបានពេញរដូវដែលធ្វើការលក់ដូរហើយជាពិសេសទុរេនដែលនាំមកពីខេត្តកំពង់ចាមគឺនៅក្នុងស្រុកក្រែកហើយបងស្រីមុំក៏បានបញ្ជាក់ថាគឺទុរេនដែលមានពេញនិយមគឺមានទុរេនកំពង់ចាមហើយនិងខេត្តកំពតដែលប្រជាពលរដ្ឋធ្វើការពេញនិយមការទិញទុរេនយកទៅទទួលទានហើយបងស្រីបានបញ្ជាក់ថាទុរេនហ្នឹងគឺប្រើដោយជីធម្មជាតិគឺជីអាចប្រជាដូច្នេះសូមស្ដាប់ការគូបញ្ជាក់បន្ថែមរបស់បងស្រីមុំដែលជាម្ចាស់ហាងលក់ទុរេននៅក្នុងក្រុងភ្នំពេញបាទ គឺជាអ្នកម៉ៅចំការទុរេននៅឯខេត្តកំពង់ចាមគឺចំការទុរេននៅស្រុកពញាក្រែកចាមានចាប់ពីពេលនេះតទៅហើយទុរេននេះគឺសុទ្ធសឹងតែជាជីធម្មជាតិ គឺដាក់ជីអាចជាវយើងនេះតែម្ដងចាជាប្រភេទពពួកសត្វដែលនៅស្រុកខ្មែរយើងចាចាបើបើនិយាយពីតាក់ទងនឹងតម្លៃទុរេនក្រែកនេះគឺតម្លៃមិនខ្ពស់ជាងរាល់ឆ្នាំទេគឺតម្លៃដូចជារៀងរាល់ឆ្នាំអញ្ចឹងចាពីព្រោះទុរេននេះខ្ញុំម៉ៅគាត់តម្លៃគឺដដែលថេមានន័យថាឆ្នាំទៅតម្លៃប៉ុណ្ណាឆ្នាំនេះក៏តម្លៃប៉ុណ្ណឹងដូច្នេះនាងខ្ញុំងាយស្រួលនឹងការលក់ចេញមិនតម្លើងថ្លៃដល់អតិថិជនទេចានាងខ្ញុំស្រីមុំសូមលក់តម្លៃដដែលដូចឆ្នាំទៅអញ្ចឹង បាទបងស្រីមុំក៏បានបញ្ជាក់ថានៅហាងរបស់ផងគាត់លក់តែផលិតផលជាពិសេសផ្លែឈើដែលដាំដុះនៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះបាទ បាទទូរទស្សនិកជនជាទីមេត្រីពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយវគ្គទី1នេះវគ្គទី2ទៅទៀតនឹងចូលមកដល់គឺមានលោកមេរិទ្ធីកញ្ញាសិលាជាបន្តបាទនៅពេលនេះខ្ញុំបាទទូចសុខៈ ខ្ញុំបាទវិញសម្បូរ សូមអរគុណសូមជម្រាបលាថ្ងៃច័ន្ទម៉ោង6ព្រឹកយើងជួបគ្នាបន្តទៀតបាទ។